ជម្រាបសួរគ្នាយើងដែលបានទិញ account នៅក្នុង page Chill Gaming ក្នុងវីដេអូហ្នឹងខ្ញុំប្រាប់អ្នកនរគ្នាពីរបៀប login Gmail ជាមួយនឹង login game អញ្ចឹងគ្នាយើងត្រូវតែចំណាយពេលមើលវីដេអូហ្នឹងឲ្យបានចប់បើមើលអត់ដល់ចប់ទេប្រាកដជាមានបញ្ហាក្នុងការ login account ហើយឥឡូវឧទាហរណ៍ថាគ្នាយើងទិញ account ពីខ្ញុំអញ្ចឹងហើយខ្ញុំតម្លាក់មកដូចដែល chat ដែលខ្ញុំសូនៅក្នុងវីដេអូអញ្ចឹងមានលេខរៀង account Gmail password អីចឹងណាអញ្ចឹងរឿងទីមួយដែលយើងត្រូវធ្វើដំបូងគេហ្នឹងគឺ login Gmail អញ្ចឹងដើម្បី login Gmail ហ្នឹងបានយើងត្រូវ copy ឥឡូវគេនេះនេះឈ្មោះ Gmail ហ្នឹងណាអញ្ចឹងយើងចុចឲ្យជាប់មកយើង copy វាអ្នកទាំងអស់គ្នាចង់វាយអក្សរតាមក៏បានដែរឲ្យតែវាយឲ្យត្រូវអក្សរតែបើសម្រាប់ខ្ញុំខ្ញុំ copy ទៅវាលឿនជាងអញ្ចឹងយើងត្រូវតែមាន app Gmail នេះមួយហើយបញ្ជាក់ Android ជាមួយនឹង iPhone អីគឺវាមានដូចគ្នា app ហ្នឹងបើអត់មានទេចូលទៅ download មួយមកហើយបន្ទាប់មកយើងត្រូវតែចុចអា account ខាងលើនេះដូចខ្ញុំហ្នឹងមកហើយយើងចុចពាក្យអា add account នេះអ្នកទាំងគ្នាហើយបន្ទាប់មកយើងយកអាលើគេហ្នឹងមក Google account ហ្នឹងអញ្ចឹងមកដល់កន្លែងហ្នឹងយើងត្រូវតែpaste អា Gmail ដែលយើង copy មិញហ្នឹងចូលឬមួយក៏គ្នាយើងមួយចំនួនទៀតពិបាក copy វាយម្ដងមួយអក្សរក៏បានដែរវាយឲ្យតែត្រូវដែរអីដែលខ្ញុំសរសេរឲ្យហ្នឹងអញ្ចឹងបន្ទាប់ពីយើង paste ហើយយើងចុច next ហ្នឹងមកហើយបន្ទាប់មកវាឲ្យយើងវាយ password Gmail មួយហ្នឹងអញ្ចឹង password Gmail មួយហ្នឹងគឺយើងប្រើមួយណាអញ្ចឹងយើងចូលទៅមើល chat ដែលខ្ញុំផ្ញើឲ្យអញ្ចឹងអាហ្នឹងឧទាហរណ៍ថាអាហ្នឹងអ្នកទាំងអស់គ្នាទិញខ្ញុំហើយខ្ញុំផ្ញើឲ្យមកប៉ុណ្ណឹងអញ្ចឹង password Gmail ហ្នឹងគឺយើងប្រើ password កណ្ដាលគេនេះដែលខ្ញុំសរសេរពាក្យថា password Gmail ហ្នឹងអ្នកទាំងអស់គ្នា copy ដូចមិញក៏បានឬមួយក៏សរសេរក៏បានដែរឲ្យតែវាចំណាំស្រួលចំណាំអញ្ចឹងវាមិនសូវមានអក្សរអីញ៉ៃញ៉ៃច្រើនអញ្ចឹងយើងតមកដល់កន្លែង login Gmail ហ្នឹងនេះយើងត្រូវវាយ password មិញហ្នឹង ABC 168 1 2 3អញ្ចឹងមកប៉ុន្តែអានេះ password Gmail ដែលខ្ញុំយកមកឧទាហរណ៍ណាបើសិនជាអ្នកទាំងអស់គ្នាទិញខ្ញុំ password គឺខ្ញុំដាក់អត់ទៀងទេខ្ញុំដាក់អក្សរផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងនៅពេលដែលយើង login Gmail ហ្នឹងចូលហើយគឺវាមានចេញទម្រង់បែបនេះអ្នកទាំងអស់គ្នាគ្រាន់តែចុចពាក្យដូចខ្ញុំហ្នឹងមកវាចូលទៅក្នុង Gmail ហ្នឹងហើយអញ្ចឹង Gmail ហ្នឹងមានន័យថាយើងចូលរួចរាល់ហើយអញ្ចឹងយើងចូលដល់ជំហានទី2ជំហានទី2របៀបចូល game អ្នកទាំងអស់គ្នាត្រូវតែ copy អាឈ្មោះ Gmail លើគេហ្នឹងវិញដដែលរួចហើយយើងចូលទៅក្នុង game អ្នកទាំងអស់គ្នាចុចលើ profile game ហ្នឹងមួយមកហើយអ្នកទាំងអស់គ្នាត្រូវតែចុចពាក្យ account នៅក្រោមគេនេះមកនេះពាក្យ account ហ្នឹងមកហើយចុចពាក្យថា switch account ហ្នឹងមកអាហ្នឹងបើសិនជាទូរស័ព្ទអ្នកទាំងអស់គ្នាដាក់អក្សរខ្មែរវាមានឈ្មោះថាបដូរគណនីអញ្ចឹងនៅពេលដែលយើងចុចអាហ្នឹងហើយយើងយកអាលើគេនេះពាក្យ Moonton account ហ្នឹងដោយសារតែ account ដែលយើងបានមកហ្នឹងគឺវា connect ជាមួយ Moonton ណាអញ្ចឹងនៅពេលដែលចេញតម្រងបែបហ្នឹងអ្នកទាំងអស់គ្នាត្រូវតែpaste អា Gmail មិញហ្នឹងណាដែលយើង copy មិញហ្នឹងដាក់ខាងលើហ្នឹងមកក៏ប៉ុន្តែ password ខាងក្រោមហ្នឹងគឺមិនមែន password ដែលយើងដូច login នៅក្នុង Gmail ទេយើងត្រូវតែយក password មួយទៀតដែលខ្ញុំសរសេរពាក្យថា password Moonton ណាអញ្ចឹង password ក្រោមគេហ្នឹងហើយ CH168 Z ហ្នឹងអ្នកទាំងអស់គ្នាត្រូវតែចាំអាហ្នឹងមកឬមួយក៏ copy មកក៏បានដែរអញ្ចឹងយើងវាយចូលមក CH168 Z អញ្ចឹងមកនៅពេលដែលយើងវាយបានត្រឹមត្រូវហើយយើងចុចពាក្យ login អញ្ចឹងមកហើយបន្ទាប់ពីអ្នកទាំងអស់គ្នាចុចពាក្យ login ហ្នឹងហើយគឺវាមានឲ្យអ្នកទាំងអស់គ្នា verify អញ្ចឹងអាកន្លែង verify ហ្នឹងអ្នកទាំងអស់គ្នាត្រូវតែមើលអាខាងក្រោម3រូបនេះដែលវាឲ្យយើងចុចអីគេខ្លះនៅពេលដែលយើងឃើញរូប miss រឿងដំបូងគេយើងចុចអាហ្នឹងទី1មកទី2ទី3ហ្នឹងរូបអីគេយើងចុចតាមវាមកអញ្ចឹងនៅពេលដែលយើង verify ត្រឹមត្រូវហើយគឺ account ហ្នឹងគេឲ្យយើង verify code ម្ដងអញ្ចឹង code មួយហ្នឹងយើងត្រូវយកពីណាយើងត្រូវតែចុចពាក្យ send verify code ហ្នឹងឲ្យវាចេញនាទីអញ្ចឹងមកយើងទៅយក code អញ្ចឹង code ហ្នឹងវាបានផ្ញើយើងនៅក្នុង Gmail ដែលយើង log in មិញហ្នឹងអ្នកទាំងអស់គ្នាគ្រាន់តែអូសឡើងលើមកឆ្វោកឲ្យវាដើរអញ្ចឹងមកនេះ code យើងឃើញ code ហើយបញ្ជាអាកន្លែងហ្នឹងបើសិនជាអ្នកទាំងអស់គ្នាអត់ឃើញ code ទេអូសតែឡើងលើមកឆ្វោកឲ្យវាដើរវិលមួយអញ្ចឹងមកគឺឃើញ code ហ្នឹងហើយអញ្ចឹងយើងចូលមើលមកនេះ67 12 16យើងឃើញកូដវាហើយយើងចូលទៅវាយនៅក្នុង Mobile Legends ដែលយើង log in មិញហ្នឹងយើងវាយមក67 12 16អញ្ចឹងមកហើយយើងចុចពាក្យ next ហ្នឹងទៅអញ្ចឹងមានន័យថា account ហ្នឹងគឺយើងអាចចូលបានហើយអញ្ចឹងបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាកន្លែងនេះម្ដងទៀតបើសិនជាអ្នកទាំងអស់គ្នា log in Gmail ហ្នឹងមកគឺវាអត់ smooth បែបហ្នឹងទេពេលខ្លះអ្នកទាំងអស់គ្នា log in ទៅវាអាចជាប់ verify ឬមួយក៏ load លេខឲ្យយើងចុចអីចឹងទៅអ្នកនរគ្នាត្រូវតែប្រាប់ខ្ញុំត្រូវតែ screenshot អាកន្លែងហ្នឹងឲ្យខ្ញុំមើលថាវាចេញបែបម៉េចដោយសារតែ Gmail account ខ្លះគឺវាអត់ចូលទៅវាអត់មានទិសអីទេតែ account ខ្លះទៀតគឺខ្ញុំត្រូវការដាក់ verify ដើម្បីចូលទៅមាន load អីមកសួរនាំចឹងណាចឹងកន្លែងហ្នឹងអ្នកនរគ្នាត្រូវតែប្រាប់ខ្ញុំអញ្ចឹងមួយទៀតបើសិនជាអ្នកនរគ្នាចូល Gmail រួចហើយវាអត់ឃើញផ្ញើកូដមកស្រាប់តែអ្នកនរគ្នាចុចផ្ញើកូដហើយគឺអត់ឃើញ send កូដមកចឹងណាអញ្ចឹងអ្នកនរគ្នាត្រូវតែសេរីកន្លែងនេះមើលអាកាឡោនទូចនៅខាងលើ Gmail ហ្នឹងណាចុចលើវាហើយសេរីមក Gmail ដែលអ្នកនរគ្នាបានទិញពីខ្ញុំហ្នឹងមកគឺឃើញកូដផ្ញើមកក្នុង Gmail ហ្នឹងហើយអ្នកទាំងអស់គ្នាប្រយ័ត្នច្រឡំចាំកូដនៅក្នុង Gmail ផ្សេងហើយនៅពេលដែលអ្នកទាំងអស់គ្នាចូលទៅយកកូដអ្នកទាំងអស់គ្នាឃើញពាក្យ unsubscriber ហ្នឹងអ្នកទាំងអស់គ្នាសូមកុំចុចអាហ្នឹងឲ្យសោះបើសិនជាគ្នាយើងណាមួយហ៊ានតែចុចពាក្យហ្នឹងគឺស្មើនឹង account ហ្នឹងវាខូចហីពាក្យហ្នឹងមានន័យថាយើងផ្ដាច់តំណែងតំណងសាររបស់ Moonton ហ្នឹងគឺលែងផ្ញើកូដមកយើងកើតទៀតហើយអញ្ចឹងនៅពេលក្រោយទៀតដល់ពេលដែលយើងចូល account ត្រូវការកូដគឺ Moonton គេលែងផ្ញើកូដមកយើងកើតហើយហើយរឿងចុងក្រោយដែលខ្ញុំចង់និយាយពាក់ព័ន្ធជាមួយនឹង Gmail ហ្នឹងអ្នកទាំងគ្នាប្រាកដជាឆ្ងល់ថាហាបើយកមកប្រើសុទ្ធអញ្ចឹងខ្លាចមានគេចូលឬមួយក៏មានគេអីអញ្ចឹងណាអញ្ចឹងកន្លែងហ្នឹងសូមបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថា Gmail ដែលខ្ញុំផ្ញើឲ្យអ្នកទាំងអស់គ្នាសម្រាប់ពាក់ព័ន្ធជាមួយ account លក់ហ្នឹងគឺខ្ញុំដូរឲ្យមួយសាតអស់ហើយអត់មានម្ចាស់ដើមអត់មានអ្នកណាគេមកស្គាល់ password ជាមួយនឹង Gmail ហ្នឹងទេសំខាន់កុំឲ្យតអ្នកទាំងអស់គ្នាឲ្យអ្នកដទៃស្គាល់ password មួយហ្នឹងគឺគេអាចលួច account ហ្នឹងបានហើយត្រឹមទិញយកទៅលេងអ្នកទាំងអស់គ្នាអាចលេងធម្មតាបានបាច់ដូចក៏បានដែរតែបើសិនជាអ្នកទាំងអស់គ្នាចង់ដូរវាធ្វើជាកម្មសិទ្ធិរបស់ខ្លួនឯងអ្នកទាំងអស់គ្នាត្រូវតែប្រើបានកន្លះខែឬមួយក៏មួយខែចាំដូរវាអាហ្នឹងជៀសវាងការ disable បើសិនជាអ្នកទាំងគ្នាចូលទៅក្នុង Gmail ហ្នឹងថ្មីថ្មីហើយដូរភ្លាមភ្លាមវាអាចនឹង disable Gmail ខូចអញ្ចឹងគឺអស់ហើយអ្នកទាំងគ្នាគឺមានតែប៉ុណ្្នឹងទេ។